សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាចឹងនៅក្នុងថ្ងៃនេះលោកគ្រូនឹងធ្វើការបង្រៀនអ្នកទាំងអស់គ្នាទាក់ទងនឹងចំណុច grammar វេយ្យាករណ៍មួយដែលលោកគ្រូគិតថាវេយ្យាករណ៍នេះពិតជាមានសារៈសំខាន់សម្រាប់អ្នកទាំងអស់គ្នាក្នុងការប្រើប្រាស់ហើយនៅក្នុងវេយ្យាករណ៍នេះលោកគ្រូបានដកស្រង់ចេញពីមេរៀនទី1ដែលមេរៀននោះគឺមានចំណងជើងថា Chap នៅក្នុងមេរៀននេះគេចង់ផ្ដោតសំខាន់ទាក់ទងនឹងការប្រើប្រាស់កិរិយាសព្ទ to be ហើយនឹង WA question អ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថា WA question យើងប្រើប្រាស់ដើម្បីសួរជាសំណួរហើយលោកគ្រូសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចេះប្រើប្រាស់ question word នីមួយៗ question word ទី1គឺ where យើងប្រើដើម្បីសួរពីទីកន្លែងហើយទី2នោះគឺ when យើងសួរពីពេលវេលាទី3គឺយើងប្រើ why សួរពីហេតុផលបន្តមកទៀតយើងប្រើ how សួរពីវិធីសាស្ត្រឬក៏មធ្យោបាយ what យើងសួរសម្រាប់វត្ថុអ្វីមួយ how often យើងសួរពីភាពញឹកញាប់ which យើងសួរពីជម្រើស who យើងសួរពីមនុស្សហើយការប្រើប្រាស់ WA question គឺយើងដាក់ WA question បន្ទាប់មក to be subject ហើយនិង complement ហើយ subject យើងបែងចែកទៅតាម to be នីមួយៗ am is are នៅក្នុង complement គ្រូចង់បង្ហាញថាយើងប្រើអាចមាន3ជម្រើសទី1អាចជា noun មាន student teacher book ទី2អាចជាគុណនាម adjective មាន beautiful handsome nice ហើយទី3អាចជា place phrase ជា clear បង្ហាញពីទីតាំងឬទីកន្លែងមានពាក្យ at home under the table ឧទាហរណ៍ដូចជា where is he អញ្ចឹងយើងសួរទាក់ទងទីកន្លែង when are classes យើងសួរទាក់ទងនឹងពេលវេលា why is she at home យើងសួរពីហេតុផល how are your friends សួរពីមធ្យោបាយឬក៏វិធីសាស្ត្រ what is his job សួរពីវត្ថុអ្វីមួយឬក៏អ្វីមួយ how often យើងសួរពីភាពញឹកញាប់អញ្ចឹងអ្នកនរគ្នាអាចសាកល្បងធ្វើលំហាត់ខាងក្រោមនេះដោយប្រើប្រាស់កិរិយាសព្ទ to be ក៏ដូចជាពាក្យដែលគេបានផ្ដល់ឲ្យអញ្ចឹងទី1គេមានពាក្យ WA question why she ហើយនិង here អញ្ចឹងអ្នកនរគ្នាបង្កើតពាក្យទាំង3ទៅជាសំណួរ for example like why is she here ទី2ក៏ដូចគ្នាដែរអ្នកនរគ្នាបង្កើតទៅជាសំណួរ okay when are they in class តមកទី3អ្នកទាំងអស់គ្នាក៏ធ្វើដូចគ្នាដែរគឺយើងបង្កើតវាទៅជាយុគសំណួរទាំងអស់ why is she at home ទី4 how often are you late ទី5 where is he from ចូលដល់ឧទាហរណ៍ទី2អ្នកទាំងអស់គ្នាព្យាយាមសាកល្បងបំពេញសំណួរនីមួយៗជាមួយនឹង question word ដែលត្រឹមត្រូវដែលគេឲ្យនៅក្នុងប្រអប់ខាងស្ដាំដៃអញ្ចឹង question word មាន where who why what និង how អញ្ចឹងអ្នកទាំងអស់គ្នាមើលទាំង5ហ្នឹងតើវាត្រូវនឹងមួយណាអូខេសម្រាប់ទី1យើងដាក់ how old is she អូខេទី2 her name យើងដាក់អីគេគឺ what is her name ទី3គឺយើងដាក់ where is he from ទី4យើងដាក់ why are you late ទី5គឺយើងដាក់ who is a student អូខេចូលដល់ចំណុចបន្ទាប់យើងប្រើ WA question ជាមួយនឹង the other main verb for example like what does she do when do you eat why does he take the subway how do I find the perfect job what do we want for lunch where does he work ហើយមើលទម្រង់របស់វាគឺយើងដាក់ WA question plus do does subject ហើយនិង main verb ហើយយើងដឹងហើយ do យើងប្រើមួយ are you we they ហើយ does យើងប្រើជាមួយនឹង he she it អញ្ចឹងមកមើលការអនុវត្តឧទាហរណ៍ទី1អ្នកទាំងអស់គ្នាសាកល្បងធ្វើលំហាត់ដោយអ្នកទាំងអស់គ្នាប្រើប្រាស់ពាក្យខាងក្រោមនេះដើម្បីបង្កើតជាប្រយោគសំណួរឧទាហរណ៍ទី1 where she work អញ្ចឹងយើងបង្កើតទៅជាសំណួរគឺយើងដាក់ WA question where បន្តមកទៀតអ្នកទាំងអស់គ្នាត្រូវដាក់ do ឬក៏ does
Okay, where does she work ដោយសារ she យើងប្រើមួយ does Okay ទី2យើងដាក់ when we go to class អញ្ចឹងយើងបង្កើតដូចគ្នាគឺយើងដាក់ W equation ជាមួយនឹង do ឬក៏ does អញ្ចឹងយើងដាក់ when do we go to class ដោយសារ we យើងប្រើជាមួយ do អូខេទី3 why he love his job ក៏ដូចគ្នាដែរអ្នកទាំងអស់គ្នាត្រូវដាក់ why does he love his job អូខេទី4អ្នកទាំងអស់គ្នាមើល how often I call you អញ្ចឹងក៏ដូចគ្នាដែរអ្នកទាំងអស់គ្នាដាក់ how often do I call you អូខេចុងក្រោយគឺ where they come from អញ្ចឹងយើងអាចដាក់ W equation where do they come from អូខេចូលដល់លំហាត់ទី2អ្នកទាំងអស់គ្នាបំពេញជាមួយនឹង do ឬក៏ does គ្រូបញ្ជាក់ម្ដងទៀត do យើងប្រើមួយ I you we they and does យើងប្រើជាមួយ he she it ឬក៏ third person singular អញ្ចឹងទី1យើងដាក់ do how do you do ដោយសារតែ do យើងប្រើជាមួយនឹង you ទី2គឺយើងដាក់ does what does he eat for lunch ឬក៏ breakfast ទី3យើងដាក់ where do you come from ទី4គឺ why does she live at home ចុងក្រោយគឺ where do you want to have lunch អញ្ចឹងយើងដាក់ do អូខេអរគុណបងប្អូនដែលយកចិត្តទុកដាក់ក្នុងការទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត